មានមនុស្សជា20នាក់បានស្លាប់នៅក្នុងហេតុការណ៍ផ្ទុះគ្រាប់ដលន់លឺយ៉ាងខ្លាំងនៅយុទ្ធភូមិភាគទី3ក្នុងខេត្តកំពង់ស្ពឺនេះបើតាមការផុសរបស់សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី27ខែមេសាឆ្នាំ2024នេះដែលបានសម្ដែងពីការរន្ធត់ក្តុកក្តួលចំពោះហេតុការណ៍នេះនិងចូលរួមរំលែកទុក្ខទៅដល់គ្រួសារនៃជនរងគ្រោះសម្តេចអធិបតីបានសរសេរថាខ្ញុំមានក្តីរន្ធត់ក្តុកក្តួលឥតឧបមាដែលបានទទួលដំណឹងអំពីឧបទ្ទវហេតុផ្ទុះគ្រាប់នៅយុទ្ធភូមិភាគទី3ក្នុងខេត្តកំពង់ស្ពឺកាលពីរសៀលថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2024ដែលបង្កឲ្យយុធិនចំនួន20នាក់បានពលីជីវិតនិងយុធិនមួយចំនួនទៀតបានរងរបួសសម្តេចបានបន្ថែមទៀតថាក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់សូមចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសារយុធិនពលីនិងសម្ដែងនូវសមន្ទុក្ខសោកស្ដាយចំពោះអ្នករងរបួសក្នុងឧបទ្ទវហេតុដ៏សង្រេងមួយនេះសម្តេចធិបតីបានផ្ដល់ការណែនាំដល់ឯកឧត្តមនាយឧត្តមស្នងទាសេហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងឯកឧត្តមនាយឧត្តមស្នងវង្សពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទដើម្បីចាត់ចែងជាបន្ទាន់រៀបចំពិធីបុណ្យសពជូនយុធិនដែលបានពលីក្នុងឧបទ្ទវហេតុនេះឲ្យបានសមរម្យស័ក្តិសមនឹងពលីកម្មរបស់ពួកគាត់ចំពោះជាតិនិងមាតុភូមិឯកឧត្តមនាយឧត្តមស្នងទាសេហាបានធ្វើជាតំណាងរបស់ខ្ញុំដើម្បីចូលរួមគោរពវិញ្ញាណក្ខន្ធរាជរដ្ឋាភិបាលនិងទទួលរាប់រងទាំងស្រុងទៅលើការចំណាយរៀបចំពិធីបុណ្យសពនេះជាមួយគ្នានេះខ្ញុំសូមផ្ដល់ការឧបត្ថម្ភជាថវិកាជូនគ្រួសារយុធិនពលីចំនួន 20,000 ដុល្លារអាមេរិកក្នុងមួយគ្រួសារសពហើយចំពោះយុធិនដែលរងរបួសក្នុងឧបទ្ទវហេតុនេះក្នុងម្នាក់ៗចំនួន 20 លានរៀលខ្ញុំសូមឧទ្ទិសបួងសួងឲ្យដួងវិញ្ញាណក្ខន្ធរបស់យុធិនពលីចាប់បដិសន្ធិក្នុងសុគតិភពកុំបីឃ្លៀងឃ្លាឡើយនិងក៏សូមជូនពរយុធិនដែលរងរបួសទាំងអស់ឲ្យបានឆាប់ជាសះស្បើយផងដែរអញ្ញាធិបានស្នើឲ្យពលរដ្ឋបង្កើនការប្រុងប្រយ័ត្នខណៈដែលកំពុងផ្ទុះគ្រាប់នៅក្នុងឃ្លាំងទីបញ្ជាការយុធិនភូមិភាគទី3អញ្ញាធោនៅក្នុងខេត្តកំពង់ស្ពឺបានប្រាប់ពលរដ្ឋឲ្យបង្កើនការប្រុងប្រយ័ត្ននិងជៀសចេញឲ្យឆ្ងាយខណៈដែលឃ្លាំងផ្ទុកគ្រាប់នៅក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3ដែលស្ថិតនៅក្នុងភូមិចំការដងសង្កាត់ច្បាមូនក្រុងច្បាមូនខេត្តកំពង់ស្ពឺកំពុងរងការឆាបឆេះយ៉ាងខ្លាំងករណីនេះបានកើតឡើងនៅវេលាម៉ោងប្រមាណ 2:30 នាទីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024ខណៈដែលមានគ្រាប់ធនតូចនិងធនធំកំពុងផ្ទុះជាបន្តបន្ទាប់បើយោងទៅតាមការឲ្យដឹងពីសមត្ថកិច្ចនៅនឹងកន្លែងកាត់ហេតុថាជុំវិញបរិវេណនៃទីបញ្ជាការយុទ្ធភូមិភាគទី3ត្រូវបានហាមឃាត់ចរាចរណ៍ចេញចូលប្រជាពលរដ្ឋរស់នៅជុំវិញនោះត្រូវបានជំលៀសចេញក្នុងហេតុការណ៍នេះអញ្ញាធិបតីថាមានអ្នកស្លាប់ខ្ទង់ប្រមាណជា20នាក់រីឯអ្នកស្រុកជុំវិញនោះបានរងរបួសជាច្រើនអ្នកកំពុងត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យផងដែរសូមបញ្ជាក់ប្រនេថាសម្រាប់ហេតុការណ៍ផ្ទុះនិងឆេះឃ្លាំងផ្ទុះក្រុមនេះអភិបាលខេត្តកំពង់ស្ពឺអាយរដំវ័យសំណាងបានចុះដឹកនាំបញ្ជាផ្ទាល់ដើម្បីអន្តរាគមន៍ក្នុងហេតុការណ៍នេះហើយសមត្ថកិច្ចមានអាវុធហត្ថនិងនគរបាលកំពុងបញ្ជិញរថយន្តពន្លត់អគ្គីភ័យអន្តរាគមន៍បាញ់ពន្លត់ករណីនេះផងដែរជាកពណ្ណាប្រិយមិត្តបងប្អូនអរគ្នាកាលពីល្ងាចថ្ងៃទី27ខែមេសាឆ្នាំ2024នេះគឺមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយមានករណីឧបទ្ទវហេតុបាពលគឺមានករណីឆាបឆេះឃ្លាំងផ្ទុកគ្រាប់ស្ថិតនៅយុទ្ធភូមិភាគទី3នៃ
ខេត្តកំពង់ស្ពឺដែលស្ថិតនៅក្នុងភូមិចំការដងសង្កាត់ច្បារមូនក្រុងច្បារមូនខេត្តកំពង់ស្ពឺហើយបានបណ្ដាលឲ្យយុធិនរបស់យើងប្រមាណ20នាក់បានបាត់បង់ជីវិតនិងជាច្រើនអ្នកទៀតបានរងរបួសសម្រាប់ករណីដ៏រន្ធត់មួយនេះហើយយ៉ាងណាមិញយើងក៏សូមចូលរួមរំលែកទុក្ខទៅដល់យុធិនដែលបានបាត់បង់ជីវិតពលីជីវិតនៅក្នុងករណីមួយនេះហើយក៏សូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ជួយថែរក្សាយុធិនដែលទទួលរងរបួសក៏ដូចជាប្រជាពលរដ្ឋដែលរស់នៅក្បែរបាទទីបញ្ជាការយុទ្ធភូមិភាគទី3នោះដែលបានរងរបួសដោយសារឧបទ្ទវហេតុគ្រប់ផ្ទុះនេះសូមឲ្យគាត់បានឆាប់ជាសះស្បើយនិងឆ្លងផុតនៅគ្រោះដ៏រន្ធត់មួយនេះផងចា